្រុមហ៊ុនថៃជាង100ក្រុមហ៊ុនក្រុងនៅមុខតាំងពិព័រណ៍ពាណិជ្ជកម្ម OTOP រយៈពេល4ថ្ងៃនៅឯកោះពេជ្រចាប់ពីថ្ងៃទី24ដល់ថ្ងៃទី29ខែកញ្ញាខាងមុខនេះនឹងមានក្រុមហ៊ុនថ្មីថ្មីរបស់ប្រទេសថៃប្រមាណជាង100នៅមកដាក់តាំងបង្ហាញនៅផលិតផលរបស់ខ្លួនរួមមានសម្ភារបំពាក់គ្រឿងសម្អាងនិងម្ហូបអាហារឲ្យប្រជាប្រដ្ឋកម្ពុជាបានទិញនិងភ្លក់រសជាតិរយៈពេល4ថ្ងៃនៅឯមជ្ឈមណ្ឌលប្រតិកម្មកពេចអគ្គទីប្រឹក្សាប្រតិកម្មប្រចាំស្ថានទូតថៃនៅកម្ពុជាលោកស្រីជីរៈណាន់វងមង្គលបានថ្លែងនៅក្នុងសនសារសាព័ត៌មានមួយកាលពីម្សិលមិញថាការតាំងពិព័រណ៍ប្រតិកម្មថៃOTOP ឬក៏យើងថា OTOP ជាភាសាខ្មែរហៅថាភូមិមួយផលិតផលមួយនេះគឺដោយសារតែមានការសម្លឹងឃើញថាកម្ពុជាជាប្រទេសដែលមានភាពតាក់ទាញបំផុតសម្រាប់អ្នកវិនិយោគបរទេសហើយសេដ្ឋកិច្ចនៅក្នុងប្រទេសនេះគឺបានកើនឡើងជារៀងរាល់ឆ្នាំក្នុងរង្វង់ 7% រយៈពេល5ឆ្នាំជាប់ជាប់គ្នាថៃជាអ្នកភូមិផងរបងជាមួយកម្ពុជាប្រជាពលរដ្ឋកម្ពុជាភាគច្រើននិយមប្រើប្រាស់នូវផលិតផលមកពីប្រទេសថៃហើយថៃក៏ជាអ្នកវិនិយោគបរទេសទី8នៅក្នុងប្រទេសកម្ពុជាផងដែរលោកស្រីវុមង្គលបានបន្តទៀតថាការតាំងពិព័រណ៍ប្រតិកម្មថៃ OTOP មានក្រុមហ៊ុនថ្មីថ្មីប្រមាណជាង100ក្រុមហ៊ុនប្រមាណជា150ស្តង់និងចូលរួមដាក់តាមបង្ហាញនៅផលិតផលប្រតិកម្មថៃ OTOP នៅកោះពេជ្រក្នុងនោះក៏មានក្រុមហ៊ុនក្នុងស្រុកចំនួន10ស្តង់ចូលរួមផងដែរលោកស្រីថាពិធីសម្ពោធការតាំងពិព័រណ៍នេះគឺមិនធ្វើនៅថ្ងៃដំបូងទេគឺនឹងធ្វើនៅថ្ងៃទី25កញ្ញាវេលាម៉ោង 5:30 នាទីល្ងាចរួមជាមួយនឹងការប្រគំតន្ត្រីក៏ដូចជាមានការលេងល្បែងកំសាន្តផ្សេងៗទៀតផងហើយប្រជាជនកម្ពុជាអាចអញ្ជើញចូលរួមទិញសម្ភារៈប្រើប្រាស់និងភ្លក់រសជាតិម្ហូបថៃបានដោយសេរីសូមបញ្ជាក់ថាទំហំប្រតិកម្មថៃមកកម្ពុជានៅក្នុងឆ្នាំ2014មានចំនួន4,525,000 ដុល្លារបើធៀបទៅនឹងឆ្នាំ2013កើនឡើងប្រមាណ 6.3% សម្រាប់រយៈពេល6ខែដើមឆ្នាំ2015គិតពីខែមករាដល់មិថុនាទំហំប្រតិកម្មថៃនាំចូលមកកាន់ទីផ្សារកម្ពុជាមានចំនួន 2,501,000,000 ដុល្លារមានការកើនឡើង 6.5% បើធៀបនឹងរយៈពេលដូចគ្នានៅឆ្នាំ2014